ជម្រាបសួរលោកវិជ្ជាមនិនចា៎បាទជម្រាបសួរបាទចា៎តើមានស្ត្រីកម្ពុជាច្រើនដែរឬទេដែលកើតជំងឺទឹកនោមផ្អែមនៅក្នុងពេលមានផ្ទៃពោះនោះចា៎បាទកន្លងមកជំងឺទឹកនោមផ្អែមដែលកើតឡើងនៅពេលដែលស្ត្រីមានផ្ទៃពោះនៅប្រទេសជាតិកម្ពុជាយើងហ្នឹងយើងពុំទាន់មានការសិក្សាណាដែលបញ្ជាក់រោគអត្រាប្រេបាឡង់ឲ្យបានច្បាស់លាស់នៅឡើយទេក៏ប៉ុន្តែបើតាមការងារអនុវត្តជាក់ស្ដែងប្រចាំថ្ងៃគឺយើងបានទទួលអ្នកជំងឺដែលគាត់មានបញ្ហាទឹកនោមផ្អែមនៅពេលដែលគាត់មានផ្ទៃពោះហ្នឹងគឺបានកន្លងមកហ្នឹងគឺច្រើនដែរចាលោកចាំទិននាងខ្ញុំសូមជម្រាបសួរលោកដូចជាឆោតតែចុះថាតើជំងឺទឹកនោមផ្អែមដែលកើតមាននៅក្នុងពេលមានផ្ទៃពោះនេះវាខុសគ្នាជាមួយនឹងទឹកនោមផ្អែមធម្មតាឬក៏វាដូចតែគ្នាទេចាចំពោះជំងឺទឹកនោមផ្អែមដែលកើតឡើងនៅមានផ្ទៃពោះមានលក្ខណៈខុសពីជំងឺទឹកនោមផ្អែមប្រភេទទី1ប្រភេទទី2ដែរបាទពីព្រោះអីលក្ខណៈជំងឺទឹកនោមផ្អែមនៅពេលផ្ទៃពោះនោះគឺនៅពេលដែលគាត់សម្រាលកូនរួចហើយជាតិកម្រិតជាតិស្ករក្នុងឈាមគាត់នោះនឹងវិលមករកសភាពធម្មតាវិញក្រោយពេលសម្រាលកូនរួចបាទក៏ប៉ុន្តែគ្រាន់តែកុំច្រឡំជាមួយនឹងអ្នកដែលគាត់មានជំងឺទឹកនោមផ្អែមប្រភេទទី2តែគាត់មិនដឹងខ្លួនជាមុនឬក៏គាត់មិនទាន់ត្រូវបានគ្រូពេទ្យធ្វើរោគវិនិច្ឆ័យរកឃើញបាទចាចាដែលខុសពីជំងឺទឹកនោមផ្អែមប្រភេទទី2និងប្រភេទទី1ដែលយើងត្រូវធ្វើការព្យាបាលរហូតបាទចាចាតាមការពិតទៅអាការៈសរុបសញ្ញានៃជំងឺទឹកនោមផ្អែមរបស់ស្ត្រីក្នុងពេលមានផ្ទៃពោះនេះជាទូទៅវាគ្មានសញ្ញាអ្វីបញ្ជាក់ដូចជាជំងឺទឹកនោមផ្អែមផ្សេងទៀតដែរជាបាទជាការពិតពីព្រោះអីតោះតែគ្រូពេទ្យហ្នឹងរកឃើញតែម្ដងភាគច្រើនគឺពេលដែលមកពីនៅផ្ទៃពោះពីសប្ដាហ៍ទី24ឡើងទៅបានន័យថានៅចន្លោះសប្ដាហ៍ទី24និង28គឺយើងអាចរកឃើញកម្រិតជាតិស្ករក្នុងឈាមបានចា៎នាងខ្ញុំសូមត្រឡប់មកសួរវិញដូចជាតដែលបន្តិចថាតើស្ត្រីរូបណាខ្លះដែលគាត់ងាយនឹងមានគ្រោះថ្នាក់កើតជំងឺទឹកនោមផ្អែមនៅក្នុងពេលមានផ្ទៃពោះនោះខ្លាំងជាងគេចា៎បាទគេអាចកត់សម្គាល់បានថាស្ត្រីម្នាក់មានសង្ស័យថាឬក៏យើងអាចថាគាត់មានសញ្ញាថាអាចនឹងកើតជំងឺទឹកនោមផ្អែមនៅពេលដែលគាត់មានផ្ទៃពោះនោះកាលណាមានសញ្ញាយ៉ាងហោចណាមួយក្នុងចំណោមដូចខាងក្រោមនេះបានន័យថាគាត់ធ្លាប់មានប្រវត្តិក្រុមគ្រួសារមានជំងឺទឹកនោមផ្អែមជាពិសេសឪពុកម្ដាយគាត់ធ្លាប់មានប្រវត្តិមុនពេលមានផ្ទៃពោះហ្នឹងគឺគាត់ធ្លាប់មានប្រវត្តិលើសទម្ងន់ឆ្នាំជាងទម្ងន់ធម្មតាលើសពី 10% មានអាយុលើស 25 ឆ្នាំឡើងទៅធ្លាប់មានប្រវត្តិមានបញ្ហាវិបត្តិស្ករក្នុងឈាមដែលបានហៅថាអង្គររងអូគ្លីកូសនោះមានគាត់ធ្លាប់មានប្រវត្តិធ្លាប់មានរលូតកូនឬក៏កូនស្លាប់ក្នុងផ្ទៃឬធ្លាប់សម្រាលកូនមកធ្លាប់ពេកបានន័យថាទម្ងន់កូននៅពេលសម្រាលនោះគឺលើសពី4គីឡូឡើងទៅអញ្ចឹងស្ត្រីដែលធ្លាប់មានប្រវត្តិដូចខ្ញុំបាទរៀបរាប់ខាងលើនេះចាំបាច់នៅពេលដែលគាត់ទៅវិនិច្ឆ័យពោះលើដំបងហ្នឹងគ្រូពេទ្យអាចធ្វើតេស្តរកមើលជំងឺទឹកនោមផ្អែមនៅពេលគាត់មានផ្ទៃពោះនោះនៅចន្លោះពីសប្តាហ៍ទី24ដល់ទី28បាទចាចាដូចលោកវិជ្ជាបណ្ឌិតមានប្រសាសន៍អំបីមិញថាស្ត្រីដែលមានកើតជំងឺទឹកនោមផ្អែមនៅក្នុងពេលមានផ្ទៃពោះនោះវាមានច្រើនប្រភេទជាស្ត្រីខ្លះគឺដោយសារគាត់មានប្រវត្តិធ្លាប់កើតជំងឺទឹកនោមផ្អែមផងនិងស្ត្រីខ្លះទៀតនោះគាត់កើតជំងឺទឹកនោមផ្អែមនេះគឺនៅក្នុងពេលដែលមានផ្ទៃពោះតែម្ដងដែលគេរកឃើញថាមានជំងឺនេះចំពោះស្ត្រីដែលគាត់កើតជំងឺទឹកនោមផ្អែមដែលគ្មានប្រវត្តិតាក់ទងនឹងជំងឺទឹកនោមផ្អែមពីមុនមកទេគាត់នឹងជាសះស្បើយទៅវិញនៅពេលដែលចម្រើនកូនឬក៏យ៉ាងណាចា៎បាទបើសិនជាគាត់មានប្រវត្តិថាតាក់ទងទៅនឹងជំងឺទឹកនោមផ្អែមពីមុនមកទេគឺស្ត្រីដែលមានកើតមានជំងឺទឹកនោមផ្អែមនៅពេលដែលគាត់មានផ្ទៃពោះហ្នឹងគឺក្រោយពេលសម្រាលកូនរួចហើយកម្រិតជាតិស្ករក៏មានទៅដល់សភាពធម្មតាវិញបាទចាតែពេលណាដែលយើងទៀមទាឲ្យមានការព្យាបាលជំងឺទឹកនោមផ្អែមនៅក្នុងពេលមានផ្ទៃពោះនោះចាបាទគឺតម្រូវឲ្យមានការព្យាបាលបាទពីព្រោះអីបើសិនជាយើងមិនធ្វើការព្យាបាលទេគ្រោះថ្នាក់ចំពោះម្ដាយនិងទារកហ្នឹងគឺនឹងកើតមានជាមិនខានគួរបញ្ជាក់ដែរថាកម្រិតជាតិស្ករចំពោះអ្នកដែលមានជំងឺទឹកនោមផ្អែមនៅពេលមានផ្ទៃពោះត្រូវទៀបជាងអ្នកជាតិស្ករនៃអ្នកដែលកើតជំងឺទឹកនោមផ្អែមប្រភេទទី2និងប្រភេទទី1អត់បាទចាអ្វីខ្លះទៅជាគ្រោះថ្នាក់សម្រាប់ទៀតបាទចំពោះផលប៉ះពាល់មានច្រើនផលប៉ះពាល់នឹងកើតមានចំពោះម្ដាយនិងទារកនិងប៉ះពាល់ទៅដល់ពេលដែលក្មេងនោះធំឡើងគ្រោះថ្នាក់ចំពោះម្ដាយមានដូចជាឧស្សាហ៍រលូតគ្រោះថ្នាក់
មកចំពោះម្ដាយនៅពេលសម្រាលមានដូចជាព្រាយកាឡាភ្លើងជាដើម10ទៅ 20% នៃស្ត្រីដែលមានការជំងឺទឹកនោមផ្អែមនៅពេលទីពូនហ្នឹងនឹងមានជំងឺទឹកនោមផ្អែមនៅថ្ងៃខាងមុខបាទចំពោះផលប៉ះពាល់ចំពោះទារកវិញមានដូចជាទារកមានអាចមានក្បាលធំដែលធ្វើឲ្យពិបាកក្នុងពេលសម្រាលទារកស្លាប់ក្នុងផ្ទៃជួនកាលស្លាប់ពេលកើតឬក៏កើតបានប្រហែលថ្ងៃក្រោយមកស្លាប់បាទអញ្ចឹងបើពេលមានផ្ទៃពោះមិនបានព្យាបាលត្រឹមត្រូវកម្រិតជាតិស្ករក្នុងឈាមខ្ពស់នោះទារកកើតមកមានភាពមិនប្រក្រតីជួនកាលអាចមានការចុះជាតិស្ករក្នុងឈាមច្រើននៅពេលទារកទើបសម្រាលមកចំពោះផលប៉ះពាល់នៅពេលដល់ក្មេងនៅធំឡើងមានដូចជាអាចកើតជំងឺទឹកនោមផ្អែមប្រភេទទី2និងមានរោគចាចាចាក៏ប៉ុន្តែដោយសារថាវិជាសាស្ត្រមានការរីកចម្រើនខ្លាំងគេអាចធ្វើការព្យាបាលជំងឺនេះបាននិងការពារជាទប់ស្កាត់បានទៀតផងមិនថាអញ្ចឹងទេចាបាទជាទូទៅចំពោះស្ត្រីដែលមានបញ្ហាវិបត្តិលើសជាតិស្ករនៅពេលមានផ្ទៃពោះគឺតម្រូវទៀមទាត់ក្នុងការធ្វើការព្យាបាលចាំបាច់និងតាមដានឲ្យបានត្រឹមត្រូវជាទីបំផុតបាទនៅក្នុងការព្យាបាលជំងឺទឹកនោមផ្អែមជាគោលការណ៍គឺ4យ៉ាងដែលយើងអ្នកជំងឺត្រូវគោរពឲ្យបាននោះគឺទី1ចំណីអាហារបានត្រឹមត្រូវទី2ការប្រើឱសថទី3ការតាមដានកម្រិតជាតិស្ករនិងការណាត់ជាមួយគ្រូពេទ្យនិងមានការលំអាត់ប្រាណជាដើមបាទគោលការណ៍ទាំង4នេះអ្នកជំងឺទឹកនោមផ្អែមគ្រប់រូបត្រូវគោរពឲ្យបានដើម្បីជៀសវាងនៅផលវិបាកធ្ងន់ធ្ងរដែលអាចកើតមាននៅថ្ងៃខាងមុខដោយឡែកស្ត្រីដែលមានជំងឺទឹកនោមផ្អែមនៅពេលមានផ្ទៃពោះនោះត្រូវធ្វើការព្យាបាលនឹងតាមដានជាមួយគ្រូពេទ្យនឹងខាងជំងឺទឹកនោមផ្អែមរាល់2សប្តាហ៍ម្ដងរហូតដល់ពេលសម្រាលពីព្រោះការប្រើឱសថចំពោះស្ត្រីដែលមានជំងឺទឹកនោមផ្អែមនៅពេលមានផ្ទៃពោះនោះមិនមែនប្រើតែកម្រិតដដែលនោះទេគឺត្រូវដំឡើងបង្កើនកម្រិតថ្នាំនោះទៅការវិវត្តនៃកូនក្នុងផ្ទៃចា៎អញ្ចឹងចាចាដូចជាសំណួរចុងក្រោយលោកវិជ្ជាមន្តនាងខ្ញុំចង់ជម្រាបសួរថាបើសិនជាស្ត្រីនឹងគាត់ធ្លាប់មានជំងឺទឹកនោមផ្អែមរួចមកហើយគួរតែគុំមានបុត្រធីតាឬក៏យ៉ាងម៉េចដែរវិញចាជាទូទៅស្ត្រីដែលមានជំងឺទឹកនោមផ្អែមគឺគាត់អាចមានផ្ទៃពោះបានដូចអ្នកគ្មានការជំងឺទឹកនោមផ្អែមដែរលើកលែងតែគាត់មានបញ្ហាផ្សេងផ្សេងដូចជាមានជំងឺបេះដូងជាពិសេសជំងឺដសៃឈាមបេះដូងឬក៏គាត់មានជំងឺទឹកនោមផ្អែមគាត់មិនអាចគ្រប់គ្រងជាតិស្ករបានត្រឹមត្រូវបាទមានករណីនេះគួរតែជៀសវាងកុំឲ្យមានផ្ទៃពោះបាទក៏ប៉ុន្តែស្ត្រីដែលមានជំងឺទឹកនោមផ្អែមមុននឹងសម្រេចចិត្តចង់បានកូនហ្នឹងគឺត្រូវទៅជួបអញ្ជើញទៅជួបជាមួយអ្នកឯកទេសខាងជំងឺទឹកនោមផ្អែមជាមុនសិនចាំបាទចំពោះស្ត្រីដែលធ្លាប់ដែលមានជំងឺទឹកនោមផ្អែមហើយគាត់ធ្លាប់ប្រើថ្នាំជាប្រភេទថ្នាំគ្រាប់នៅពេលដែលមានផ្ទៃពោះគឺគ្រូពេទ្យខាងទឹកនោមផ្អែមហ្នឹងគឺត្រូវបញ្ឈប់ឲ្យគាត់ប្រើដែលឆ្លាស់មកប្រើជាប្រភេទថ្នាំចាក់ទៅវិញដើម្បីឲ្យមានសុខភាពទាំងមុននិងក្រោយពេលសម្រាលកូនអរគុណលោកវិជ្ជាមណ្ឌិតណាស់ដែលអនុញ្ញាតឲ្យនាងខ្ញុំធ្វើបទសម្ភាសន៍នៅថ្ងៃនេះសូមបញ្ជាក់ថាលោកវិជ្ជាមណ្ឌិតទួយខុនគឺជាអនុប្រធានផ្នែកនៃជំងឺទូទៅទទួលបន្ទុកជំងឺទឹកនោមផ្អែមនៅមន្ទីរពេទ្យព្រះកុសុមៈក្រុងភ្នំពេញ